ញាតិញោមជនរួមជាតិពុទ្ធបរិស័ទខ្ញុំកណាអាត្មាធ្វើការផ្សាយបន្តផ្ទាល់នៅយប់នេះក្នុងគោលបំណងសម្ដែងនៅអំណរអរគុណចំពោះទឹកចិត្តដ៏សប្បុរសរបស់ញាតិញោមជនរួមជាតិខ្មែរដែលបានអញ្ជើញមកចូលរួមកម្មវិធីជ្រូតស្រូវដល់មុខសែនដូនតានិងពិធីកាន់បិណ្ឌវេន12នៅវត្តភ្នំសេរីព្រឹកមិញនេះគឺញាតិញោមបានអញ្ជើញមកច្រើនដូចជាពិធីបុណ្យចូលឆ្នាំពីលែយើងធ្វើចូលឆ្នាំកន្លងទៅគឺច្រើនហើយក៏ដូចជាពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំមុនដែរបងការថ្លែងអំណរគុណញាតិញោមនេះអាត្មាបែងចែករូបភាពនៃការសង្កេតឃើញការចូលរួមរបស់ញាតិញោមនេះជា2ចំណែកបន្ទែងណរគុណក្នុងចំណែកទី1នេះគឺថ្លែងណរគុណទៅដល់ក្រុមអ្នកមានសទ្ធាជ្រះថ្លាដែលសុតសឹងតែអ្នកអញ្ជើញមកដល់សហរដ្ឋអាមេរិកថ្មីក្នុងឋានៈជាជនភៀសខ្លួនជាយុវជនក្រុមយុវជនសូផិនឡារីហៅថាយុវជនបណ្ដាញសកលហ្នឹងបានបដូចផ្ដើមសុំកាន់វិញថ្ងៃអាទិត្យនេះពេលដែលចូលរួមធ្វើការប្រឆាំងជាមួយនឹង CLV របស់ហ៊ុនសែនហើយក៏ក្រុមយុវជនហ្នឹងមានបំណងចង់កាន់បិណ្ឌនៅវត្តភ្នំសេរីតើមកក៏ប្រជុំគណៈកម្មការហើយក៏គណៈកម្មការហ្នឹងបានយល់ព្រមឲ្យយុវជនចូលរួមកាន់បិណ្ឌហើយគណៈកម្មការខ្លះក៏មានសទ្ធាចូលរួមជួយចាត់ចែងការងារមួយចំនួនធំរួមទាំងការចង្អិនមហោផងដែរដើម្បីឲ្យឱកាសទៅយុវជនអាចមានលទ្ធភាពសំសំបុណ្យនៅវត្តភ្នំសេរីរបស់យើងហើយយុវជនក៏បានធ្វើអញ្ចឹងមែនហើយពួកគាត់ក៏បានចូលរួមយ៉ាងច្រើនសស្រៈសស្រាំក្នុងចំណែកទី2នៃការថ្លែងអំណរគុណទីសតក៏ថ្លែងអំណរគុណដល់ញាតិញោមគណៈកម្មការវត្តយើងគឺមានការលះបង់ខ្ពស់មកចូលរួមជួយការងារវត្តមានការហត់នឿយខ្លះប៉ុន្តែពួកគាត់ក៏ពេញចិត្តនៅក្នុងការជួយវត្តភ្នំសេរីដោយសារវត្តភ្នំសេរីនេះមានជំហរនៅជាមួយនឹងប្រទេសជាតិជាមួយនឹងវប្បធម៌ជាមួយនឹងទឹកដីរបស់យើងបើទុកណាការជួយចំណែកក្នុងការពារទឹកដីរបស់យើងយើងបានធ្វើតិចហើយបើទុកណាយើងមិនមានលទ្ធភាពធ្វើអ្វីធំដុំអាចការពារស្រុកយើងបាននោះក៏យើងមានចំហច្បាស់លើសយើងមិនដូចចិត្តថាអ្វីដែលយើងធ្វើក្នុងគូលបំណងតា2ទេគឺវប្បធម៌ជាតិទឹកដីណែអ្វីដែលយើងខំប្រឹងធ្វើនៅពោះហើយដោយសារចំហរបស់វត្តយើងនៅឯងដែលធ្វើឲ្យញាតិញោមបានអញ្ជើញមកចូលរួមមានញោមកាត់ជាដើមពោះហើយញោមប៊ុនរិទ្ធបានមកចូលរួមជួយរត់បែកញើសបានល្អដែរវាជួយកាត់កូលេស្តេរ៉ុលដែរបានបែកញើសមកប្រៅហ្នឹងពូមកព្រឹកហ្នឹងគឺបែកញើសតង់អាត្មាតង់អីហើយអាត្មាហ្នឹងបែកញើសរហូតដល់ធំដល់ញាតិញោមផងតែមើលព្រោះវារត់ចុះឡើងទៅវាហូរញើសហ៎ពូហ្នឹងហើយហើយរឹបបាតហ្នឹងក៏ខ្សែបាតហ្នឹងស្ពាយវាមិនទឿនទៅក៏មើលទៅឃើញចេញខ្លួនចេញអាវចេញអង្ស័កអាវលោកសង្ឃចេញអង្ស័កចេញខ្លួនអាក្រាតមកកណ្ដាលវាលអុយពុទ្ធបរិស័ទឃើញមែនទែនមិនត្រូវទេគេត្រូវរៀបអុយខ្លួនឲ្យជិតបន្តិចពូប៉ុន្តែដោយសារអាត្មានឹងវារត់រហូតពូ
រត់ចុះរត់ឡើងរត់ចុះរត់ឡើងនេះទីចុងក្រោយបានតបាតមួយទៅក៏របូតដៃរបូតជើងទៅទៅក៏វាមិនបានសំរុំកលែងនឹងព្រោះប៉ុណ្ណេះក៏ញាតញោមមិនប្រកាន់ទូអូតនើអីទេញាតញោមនៅតែពេញចិត្តនៅតែសហការចូលរួមជួយដោយរីករាយហេតុដូច្នោះហើយបានអាត្មាចង់ឆ្លៀតថ្លែងអរគុណនឹងទៅដល់ពុទ្ធបរិស័ទដែលជាគណៈកម្មការជួយច្រើនណាស់ព្រោះចំណាយពេលវេលាសម្រាប់វត្តយើងហើយញាតញោមដែលអញ្ជើញមកវត្តហ្នឹងអាត្មាក៏បិណ្ឌបាតបន្តតិចដែរញោមញោមណាក៏ដោយអយទៅចូលមកដល់វត្តភ្នំសេរីសុំមានអិរិយាបថមួយដូចគ្នាគឺអិរិយាបថចេះជួយអិរិយាបថចេះទទួលខុសត្រូវព្រោះកាលណាកន្លែងសហគមន៍គឺរបស់ទាំងអស់គ្នាបើទាំងអស់គ្នាចេះយកចិត្តទុកដាក់ចេះខ្នះខ្នែងចេះបោះដៃឲ្យគេតងណាសង្គមខ្មែរយើងនឹងល្អហើយយើងមិនដកដង្ហើមគេដូចហ៊ុនសែននិយាយថាដកដង្ហើមសេដ្ឋកិច្ចយូនយូរឆ្នាំប៉ុន្តែពាក្យខ្លះហ៊ុនសែននិយាយអាចត្រូវក៏ប៉ុន្តែហ៊ុនសែននិយាយឲ្យមិនត្រូវនៅត្រង់គិតធ្វើឲ្យគេឈឺចាប់ណាដែលហ៊ុនសែននិយាយត្រូវធ្វើត្រូវខ្លះគេទទួលមិនបានមកពីគិតធ្វើឲ្យគេឈឺចាប់ខ្លាំងពេកពូអាត្មាទាញឈ្មោះហ៊ុនសែនបន្តិចនេះត្រង់ថាគិតធ្លើបនិយាយថាយើងដកដង្ហើមគេពិបាកប៉ុន្តែអាត្មាចង់ទាញមកឲ្យត្រូវតាមបំណងអាត្មាវិញគឺសូមឲ្យញាតញោមដែលអញ្ជើញមកដល់វត្តភ្នំសេរីមានអិរិយាបថទទួលខុសត្រូវរួមគ្នាបោះដៃឲ្យគេជួយឲ្យគេប្រើឲ្យប្រសងលោកប្រើព្រោះថាញោមជួយនេះញោមជួយនោះអញ្ចឹងទៅព្រោះបំណងរបស់យើងដែលធ្វើដំណើរមកកាន់សហគមន៍គឺមករួមចំណែកជួយស្អីដែលយើងអាចជួយបានហើយកន្លងមកអាត្មាឃើញថាញាតញោមដែលអញ្ជើញមកកាន់វត្តភ្នំសេរីគ្រប់គ្នាគឺមានបេះដូងបើកទូលាយអោយប្រសងលោកប្រើហើយអាត្មានេះមិនមែនអ្នកអង្គុយប្រើទេគឺអ្នកបំរើហើយប្រើគេទៀតអាត្មាខ្លួនឯងនេះក៏បំរើដែរបើអាត្មានេះមិនបំរើអាត្មាក៏មិនប្រើគេដែរប៉ុន្តែដោយសារអាត្មាជាប្រសងមួយអង្គដែលចូលរួមបំរើសង្គមដែរបំរើបរិស័ទដែរទើបអាត្មាសម្រេចចិត្តប្រើអ្នកដទៃដើម្បីឲ្យការបំរើរបស់អាត្មានោះកាន់តែបានធំទូលាយព្រោះមានអ្នកដទៃជួយបំរើដែរហ្នឹងឯងដោយសផាតដោយអីជាដើមបានជឿញមកវត្តក៏គុំប្រកាន់ខ្លួនអីមកដល់ក៏ជួយពូស្អីដែលយើងអាចជួយបានហើយដែលអាត្មាថ្លែងអំណរគុណភ្លាមភ្លាមនៅយប់នេះទីនោះក៏ដោយសារឃើញថាញាតញោមដែលជឿញមកដល់ក៏បានអុយលោកប្រើមែនហើយប្រសងដែលនៅវត្តភ្នំសេរីនេះអ្នកដែលប្រើឲ្យមើលធំមានតែអាត្មាទេដែលហ៊ានសំឡុតគេកណ្ដាលវងហ៊ានថាហ៊ានអីប៉ុន្តែអាត្មាសូមចម្រើនពរជូនញាតញោមថាអវិដែលអាត្មាមើលធំសិនដៃរៀងលឺមកពីអាត្មាមានបំណងតែមួយគឺចង់ឲ្យការងារនឹងជោគជ័យហើយកន្លែងខ្លះដើម្បីឲ្យជោគជ័យទៅលើយើងតឹងរឹងពីព្រោះយើងមិនមែនមនុស្សអង្គុយធ្វើការជាមួយគ្នាប្រចាំសប្តាហ៍ប្រចាំថ្ងៃមនុស្សដែលយូរយូរមកម្ដងការងារតែងតែឆ្លោះឆ្លួយហើយបើបណ្ដោយកាន់តែឆ្លោះឆ្លួយថែមទៀតដូច្នេះបានអាត្មាសុខចិត្តសម្រាប់ចិត្តស្រេកខ្លះតឹងរឹងខ្លះដើម្បីឲ្យរឿងនឹងបានល្អហើយបើសិនជាមានការឆ្លោះឆ្លួយសន្តិណាមួយដែលប៉ះត្រូវនឹងអារម្មណ៍របស់ញាតញោមដែលទទួលយោមបាននោះសូមញាតញោមកុំប្រកាន់ទូសអីព្រោះសូមអធិស្ឋានញាតញោមទាំងអស់គ្នាព្រោះបំណងអាត្មាគឺចង់បានមនុស្សមានរបៀបរៀបរយដូចជាករណីរៀបបាតជាដើមគឺការរៀបចំពិធីរៀបបាតនោះអាត្មាមិនដែលចង់ឃើញមនុស្សឈរចង្អៀតគ្នាទេ
តមាចង់ឃើញពុទ្ធបរិស័ទឈោមានរបៀបរៀបរយទំហំដីយើងធំប៉ុណ្ណឹងយើងអាចឈោរៀបបាត់ឬបាត់បានអំបាក់ចាំលងគ្នាវិញ្ញាតរត់ចុះរត់ឡើងជ្រុះស្លាប់ព្រាធ្លាក់សំប្រិយដែលយើងកាន់នៅក្នុងដៃអំបាក់អញ្ចឹងទេព្រោះគឺយើងឈោឲ្យទលាយពីគ្នាបន្តិចទៅព្រោះហើយយើងក៏មានឱកាសគ្រប់គ្រាន់ក្នុងការងាកខ្លួនឲ្យសុបាយក្នុងសកម្មភាពដែលយើងកំពុងតែធ្វើទល់ដៃហ្នឹងប៉ុន្តែបើយើងទៅនៅពញាតគ្នាវាមានអារម្មណ៍ធុញថប់ពីរបីយ៉ាងអារម្មណ៍ធុញថប់ទី1ហ្នឹងគឺធុញថប់ក្នុងការដាក់របស់ប្រគៀនទៅប្រសង់ដែលវាចឹងអៀតធុញថប់ទី2ហ្នឹងមនុស្សដែលនៅចឹងអៀតគ្នាពពាក់ពពូនពេកប៉ុន្តែអាត្មាចេះតែឆ្ងល់ហេតុអីបានមនុស្សមិនយកចិត្តទុកដាក់រឿងរបៀបរៀបរយកន្លែងខ្លះណាអូរបៀបរៀបរយវាសំខាន់ណារបៀបរៀបរយធ្វើឲ្យមនុស្សសប្បាយចិត្តរបៀបរៀបរយធ្វើឲ្យមនុស្សជោគជ័យរបៀបរៀបរយធ្វើឲ្យមនុស្សមានតម្លៃដូច្នេះសប្បាយចិត្តជោគជ័យនឹងមានតម្លៃមិនក៏យើងមិនទទួលបើយើងព្រមទទួលរីករាយជោគជ័យនឹងសប្បាយចិត្តយើងទទួលយើងជាមនុស្សដែលមានបុណ្យនៅក្នុងជីវិតយើងយើងជាមនុស្សដែលមានចិត្តសប្បាយរីករាយច្រើននៅក្នុងទង្វើដែលយើងធ្វើប្រចាំថ្ងៃហើយដូច្នោះតាមកតែងតស្រែកញោមើលទ្រង់ជូញោមើលរបាត់មានរបៀបរៀបរយដល់តស្រែកចុះឡើងញោមមិនធ្វើទៅតាមច្រើនតលឺមាត់ពូច្រើនតស្រែកបន្ថែមសន្លុតអីចឹងទៅដល់ហើយគេបានធ្វើល្អអីចឹងទៅប៉ុន្តែធ្វើល្អនឹងអរគុណត្រូវដើរទន្ទឹមគ្នានៅពេលដែលញាតញោមបានធ្វើល្អតាមក៏អរគុណនៅពេលដែលប្រសងលោកអរគុណញាតញោមក៏សប្បាយចិត្តប្រសងអរគុណញាតញោមសប្បាយចិត្តស្មើនឹងកើតបុណ្យណាពាក្យកើតបុណ្យនៅកលែងនឹងឯងពូបានបុណ្យនៅកលែងនឹងឯងបានបុណ្យនៅត្រង់ថាយើងម្នាក់ម្នាក់វារីករាយនៅក្នុងទង្វើដែលយើងបានធ្វើរួមគ្នាហើយដល់ពេលយើងទាំងអស់គ្នាសិតតែមានចិត្តរីករាយសប្បាយស្មើនឹងយើងបានបុណ្យស្មើគ្នាព្រោះយើងសប្បាយដូចគ្នាបុណ្យព្រះបាននីច្រើនយ៉ាងបុណ្យព្រះមោថាល្អមានបុណ្យព្រះមោថារីករាយណាបុណ្យព្រះមោថាសប្បាយចិត្តអញ្ចឹងបើសិនជាយើងទាំងអស់គ្នារីករាយសប្បាយចិត្តដូចគ្នាប្រហែលគ្នាមានន័យថាពួកយើងបានបុណ្យស្មើគ្នាប៉ុន្តែបើស្រាប់តែមានមនុស្ស5នាក់4នាក់រីករាយសប្បាយចិត្តដូចគ្នាម្នាក់ខឹងគេម្នាក់នឹងអត់សូវបានបុណ្យមានន័យថាកើតមិនសប្បាយចិត្តកើតមិនរីករាយដល់មិនសប្បាយចិត្តមិនរីករាយនឹងហើយមានធាតចូលមិនល្អមួយធាតចូលអវិជ្ជមានមួយគេហៅអកុសលចិត្តណាអកុសលចិត្តកើតឡើងមកកើតលោភៈកើតទោសៈកើតមោហៈកើតក្តៅកាហៅកើតការក្តៅកាហៅអញ្ចឹងដុតខ្លួនឯងឆេះខ្លួនឯងភ្លើងឆេះពីក្នុងចិត្តមកវិញណាហេតុដូច្នោះដើម្បីឲ្យយើងបានបុណ្យស្មើគ្នាគឺយើងរីករាយអស់គ្នាធ្វើបានដូចគ្នាទោះយ៉ាងណាក៏ដោយញាតញោមវត្តភ្នំសេរីរបស់យើងញាតញោមដែលអញ្ជើញមកកាន់វត្តច្រើនតានេះដែលមានលក្ខណៈសម្បត្តិរស់រាយរាក់ទាក់នឹងផ្ដល់ឱកាសឲ្យគណៈកម្មការឲ្យប្រសង់បានសហការជួយបំរើគ្នាទៅវិញទៅមកអូហើយអាត្មាអោយតែស្គាល់មុខមកហៅប្រើញោមនឹងទៅឃើញម្ដងពីរដងក៏ដែរអោយតែអាត្មាត្រូវការអាត្មាហៅប្រើហើយហើយអាត្មាក៏អរគុណញាតញោមដែរដែលផ្ដល់ឱកាសអោយអាត្មាបានប្រើដើម្បីអាត្មារួមបំរើពុទ្ធបរិស័ទដូចអាត្មាលើកពីខាងដើមអញ្ចឹងពេលដែលញោមសហការបំរើអាត្មាអាចប្រើញោមបានដល់ពេលអាត្មាប្រើញោមបានយើងទទួលផលដូចគ្នាដូចជាផលជោគជ័យថ្ងៃនេះមនុស្សសប្បាយចិត្តមែនទែនមានន័យថាយើងបានចែកបុណ្យគ្នាយើងអូសអ្នកដទៃឲ្យចូលរួមបំពេញបុណ្យរួមគ្នាជាមួយយើងណែអញ្ចឹងកិរិយាសន្សំបុណ្យរបស់ពុទ្ធបរិស័ទនៅវត្តយើង
មានលក្ខណៈទម្រង់ទ្រង់ទ្រាយគួរឲ្យរីករាយ3ចំណុចចំណុចទី1គឺអ្នកអញ្ជើញមកដល់វត្តភ្នំសេរីមានលក្ខណៈរីករាយមានចំណុច1ដែលសង្កេតមើលគាត់មិនពិបាកក្នុងការរកកន្លែងចតឡានគាត់មិនពិបាកក្នុងការទៅប្រើប្រាស់បន្ទប់ទឹកទៅរកបាយហូបមិនលំបាកពេកវានៅមានលំបាកដែរធម្មតាសំបីតា4 5នាក់នៅក្នុងផ្ទះយើងផងនៅតែលំបាកនេះ4 500នាក់6 700នាក់វាលំបាកខ្លះប៉ុន្តែវាមិនលំបាករហូតដល់យើងពិបាកត្រឹមណាទាំងកន្លែងអង្គុយញោមណាចង់ទៅហូបបាយក្រុមដុំឈើក៏អញ្ជើញទៅញោមណាចង់នៅក្នុងវត្តកណ្ដៅទៅញោមណាចង់ទៅអង្គុយហូបបែកញ្ជាំងក៏អង្គុយទៅយើងឃើញថាញោមបានធ្វើអញ្ចឹងមែនឃើញញោមម្នាក់នឹងបានសន្លោករីមួយចានទៅអង្គុយហូបក្បែរកញ្ជាំងវត្តនឹងផ្អែកខ្នងនឹងកញ្ជាំងទៅក៏ហូបតាមតនើបោះកើតយ៉ាងទៅនឹងអត់បញ្ហាទេញោមវត្តយើងគឺយើងចង់បានអញ្ចឹងញាតញោមរីករាយអញ្ចឹងតាមក៏សប្បាយចិត្តពេលញាតញោមបង្ហាញអរិយាបថថាកន្លែងនេះជាកន្លែងរបស់ញាតញោមនេះឯងដែលជាចំណុចពិសេសទី1របស់វត្តភ្នំសេរីអញ្ជើញចូលមកដល់ហើយគឺជារបស់ញាតញោមជាទីតាំងញាតញោមជាកន្លែងញាតញោមហើយញោមលេងសធិរីអីបើបានមកវត្តភ្នំសេរីប្រកាសជាអត់ចង់ទៅនៅកាណាដាទេព្រោះចង់នៅនេះឯងព្រោះគណៈកម្មការវត្តយើងគឺគេស្មើដៃគ្នាណាព្រោះគេធ្វើអីដូចគ្នាគេជួយគ្នាមកដល់ព្រាមគឺគេសហការមកមកដល់ព្រាមគឺគេធ្វើមកពូហ្នឹងហើយយើងអត់ចង់អោយវត្តយើងមានទំលាប់មិនល្អដែលមានបពុមានក្រមទាល់តែមានបពុខ្លួនឯងមានក្រមខ្លួនឯងបានធ្វើការកើតតាមអត់ទេតាមហៅទាំងអស់គ្នាពូតាមហៅទាំងអស់គ្នាញោមណាដែលអាចជួយបានស្គាល់បានអោយតើអាចជួយគ្នាកើតគឺហៅហៅធ្វើក្រិនថាតាមមានទំលាប់មិនសូវជាអំណោយផលគឺតាមមិនសូវចេះញាក់ញាក់ឃើញក៏មិនញុំដាក់ចង់ស៊ូក៏ស៊ូមិនចង់ស៊ូដល់ឈើអញ្ចឹងទៅវាដូចថាបើវាធម្មជាតិមនុស្សវាអញ្ចឹងឯងពូតាម៉ាអឺមានអេរីយ៉ាបត់មួយគឺមិនចុះចិត្តញ៉ៃញ៉ៃញោមឥឡូវស៊ូញោមសុខារាស្គលតាម៉ាជីន២ឆ្នាំមិនតង់ស៊ូផងឃើញដល់ពងហូពូនៅកន្លងពងមើលតាម៉ានេះតាម៉ាមានទិនលឿនអញ្ចឹងតាំងពីដើមមកហើយមិនដែលបានដូរទេតាដែលហ្នឹងឯងស្គលញាតញោមខ្លះស្គលតាំងពីតាម៉ានៅកូម៉ារហូតដល់លើបើឃើញដល់ហូតើបើមានរឿងមិនញ៉ៃបើមានកិច្ចការចាំបាច់ពិសេសតាមជជែកបើមានទេតាមមិនជជែកដូចថាវាទន្លាប់របស់យើងវាអញ្ចឹងហើយថាមិនដឹងថាជជែកទៅអីផងគឺតែស៊ូធម្មតាមិនដឹងថាស៊ូទៅអីផងវាដូចថាវាគិតថាអញ្ចឹងណាថាបើមានការចាំបាច់យើងស៊ូទៅយើងជជែកអញ្ចឹងទៅបើមានចាំបាច់ទេយើងទៅធ្វើការងារយើងគេធ្វើការងារគេប៉ុន្តែជាម្ចាស់ប្រទេសជាអ្នកដឹកនាំជាទន្លាប់មិនល្អបើធ្វើដូចតាមណាតាមដឹងជាទន្លាប់មិនល្អគឺត្រូវតែរស់រាយរាក់ទាក់ខ្លះចឹងហើយជាប្រយោជន៍ដែរញោមក៏សប្បាយចិត្តដែរពេលប្រសងបានរស់រាយរាក់ទាក់ដាក់ជាមួយពូប៉ុន្តែត្មាជឿថាបើត្មាទំនេរត្មាក៏ជាមនុស្សចេះទាក់ទងសាធារណៈមួយយ៉ាងល្អដែរបើសិនជាត្មាទំនេរត្មាជួយចិត្តអង្គុយនិយាយត្មាជួយចិត្តជជែកហើយជជែកច្រើនតិចត្មានេះជាមនុស្សនិយាយច្រើនមួយអង្គដែរមួយរូបម្នាក់ដែរពូប៉ុន្តែបើវាការងារស្អីដែលយើងត្រូវធ្វើនៅម្ដាយយើងឡើយទៅចូលទៅជែកទៅពេអីតាមមិនងាយទេអញ្ចឹងបានតាមរត់ចុះរត់ឡើងទៅមើលថ្ងៃនេះញាតញោមរឹមបាស់បានសុបាយអឹកធឹកហ្នឹងណាបើគ្មានចំណេះតាមនៅក្នុងនោះក៏ញោមបានរឹមសុបាយអញ្ចឹងដែរបងតាមជូនបាស់តខ្សែភ្លើងអោយលឺសំឡេងអោយអីធ្វើតេស្តទុកអោយតាំងពីព្រឹកនោះបងនៅតាមរៀបចំអោយមកកំភ្លេមកស្អាតហើយបានតាមរត់ចូលមកបាំងស្គលសូត្រមន្តដាក់បាតឆ្លងបនវិញបងហើយបើសិនជាអាត្មាមិនបាននៅពីខាងក្រៅឆាកនឹងទីនឹងទេមិនសบายប៉ុណ្្នឹងទេពូមែនទេអាត្មាចង់ប្រគល់អោយសុភិនឡារីអោយយុវជនរស់គ្នា4 5នាក់ប៉ុន្តែគ្នាក្មេងគ្នាមិនសូវហ៊ានក៏មិនហ៊ានស្រែកខ្លាំងដូចអាត្មាដល់អាត្មាទៅដល់ដាក់មីក្រូវោះវោះទៅក៏ញាតញោម
បានរងជូរមើលទៅជ្រុតស្រូវបានសុបាយបើសិនជាអាត្មាវិញវាលស្រែប៉ុណ្ណឹងអាត្មាធ្វើបានមនុស្សសុបាយទុកបន្លោះកណ្ដាលឲ្យធំឲ្យមនុស្សគេដើរចេញចូលអ្នកចង់ថតរូបនេះអីនៅខាងខាងហើយនៅពីហ្នឹងណាចង់ថតរូបទីឈប់បន្លោះដែលគេទុករៀបចំឲ្យថតនឹងឃើញសកម្មភាពរួមទាំងអស់អត់ឃើញតែក្បាលមនុស្សអត់ឃើញតែខ្នងឃើញតែគូទេប៉ុន្តែដល់ពេលយើងអត់របៀបយើងចេះតែឈោទៅណាចង់ឈោទៅណាឈោទៅណាដល់ថតរូបទៅឃើញពីក្រោយខ្នងជួនឃើញក្បាលជួនឃើញខ្នងអ្នកខ្លះឃើញគូគេទេប៉ុន្តែអ្នកថតរូបបើឃើញគេចន្ទិតចន្ទុងគេហាមមិនឲ្យថតដល់បំវិលកាមេរ៉ាចេញសេលធឺប៉ុន្តែពីយើងនេះមិនចេះទៅអាណាចន្ទិតជ្រូតស្រូវក៏ថតគូគេទៅអាណាទៅអីក៏ធ្វើបាត់អាត្មាពីខ្លះអាត្មាមានអារម្មណ៍រីអីខ្មាស់ថឹងដូចក៏គ្រាន់តែរឿងរបៀបរៀបរយសិលធឺក៏ធ្វើមិនកើតដែរវិញណែពីខ្លះណាបានអាត្មាហក់វ៉ាវទៅដល់ទៅស្រែកទៅយកដៃដល់គេជូនរងជួយញោមជួយជួយគ្នាជួយឲ្យមានរបៀបរៀបរយមានតែរបៀបរៀបរយទេដែលមានតម្លៃរបៀបរៀបរយទេដែលធ្វើឲ្យយើងជោគជ័យរបៀបរៀបរយទេដែលធ្វើឲ្យយើងរីករាយនៅក្នុងចិត្តយើងស្រែកវោវ៉ាវវ៉ាវទៅឃើញបានល្អក្រិនបើយើងទៅដល់ស្មារតីបោះមីក្រូចូលរត់មកវិញឃើញញាតិញោមរត់ចូលគ្នាអត់ទៅថតរូបឃើញតែពីលើហើយមានលឺញាតិញោមត្រែកទៅថតលឺឲ្យកាមេរ៉ាខ្ពស់បានឃើញមិនចោះទេឃើញតែក្បាលមនុស្សលោហ៎ឃើញតែគូតគីឡូហ៎នឹងឃើញអ្នកដែលថតរូបចេះតែខំលឺដៃថតចុះបើសិនជាយើងប្រើរបៀបវិញក្រិនតែជួយឃ្លាតគ្នាទុកបន្លោះកណ្ដាលទៅថតមិនជាប់ល្អមិនស្រួលមិនឃើញសកម្មភាពជ្រូតស្រូវរស់រវើកហ្នឹងហើយអញ្ចឹងវានៅលឺការគិតទេម្នាក់ម្នាក់ណាពូហើយត្មាថាអ្នកដែលមកដល់វត្តភ្នំសេរីភិកច្រើននឹកមកដល់ហើយនឹកទៅវិញដូចញោមមករាមេងហ្នឹងមកវត្តភ្នំសេរីក៏នឹកព្រោះមកដល់នេះវាអេរិយាបទយើងដូចថាមកដល់ព្រាមក៏ដូចផ្ទះអញ្ចឹងត្មាអត់អោយប្រកែប្រកាន់ទេលោកញោមម្នាក់ទៀតអញ្ជើញមកពីកាលីហ្វ័រញ៉ាទៅត្រឡប់ទៅវិញនៅសន្ត្រាក់នំវត្តនេះក៏សប្បាយចិត្តក៏ចង់ក្បើកទូហូបក៏ហូបទៅឃ្លានអីក៏យោនឹងហូបទៅណាចង់ទៅសន្ត្រាក់មុំប្រមាណក៏សន្ត្រាក់ទៅងុយទឹកលោកមុខដោះថ្មីស្អីស្រេចសบายចិត្តអត់មានរនាំងអីទាំងអស់ជីវិតសាមញ្ញមកដល់វត្តភ្នំសេរីគឺថាសាមញ្ញពូគ្មានរនាំងស្អីទេញោមចង់ក្រោកហូបបាយមុខប្រហែលក៏បានចង់ក្រោកទៅមួយទឹកមុខប្រហែលក៏បានចង់ក្រោកទៅដើរហាត់ប្រាណមុខប្រហែលក៏បានគឺសบายចិត្តមកឱកាសរបស់ញាតិញោមប៉ុន្តែប្រធានបទថ្ងៃនេះចង់កាត់សង្កលទៅលើចំណុចថ្លែងណអរគុណញាតិញោមហើយនឹងមើលឃើញការប្រឹងសន្សំបុណ្យរបស់ញាតិញោមការប្រឹងសន្សំបុណ្យរបស់ញាតិញោមមកនឹងវត្តយើងនេះបើទោះជាកើតមិនពេញចិត្តខ្លះជាមួយនឹងអេរិយាបថទើលខ្លួនរបស់អាត្មាក៏កើតនៅតែអញ្ជើញមកសន្សំបុណ្យការសន្សំបុណ្យរបស់ញាតិញោមនេះមានការលះបង់ខ្ពស់ហើយមានការតាំងចិត្តរឹងមាំជាងអាត្មាជាមួយញោមទៀតអាត្មាជាមួយនឹងញោមច្រើនតែនៅពងើយមិននិយាយរោមិនស្ដីរោនៅធម្មតាប៉ុន្តែញាតិញោមមានអេរិយាបថល្អដែលគួរឲ្យកត់សម្គាល់ត្មាសសើរលួចសសើរក្នុងចិត្តថាញាតិញោមខ្លះត្មាមិនដេស្ដីរកគាត់តាំងពីដើមជូបមកដល់លោកគាត់នៅតែញ៉ៃរកត្មាគាត់នៅតែរស់រាយរាក់ទាក់អញ្ចឹងមាននេះថាការប្រឹងធ្វើរបស់ពួកគាត់បំណងតែមួយទេគឺសំសំបុណ្យបុណ្យនឹមមនោសេចក្ដីសុខបុណ្យមនឹមនឹមមនោសុភមង្គលបុណ្យនឹមមនោសេចក្ដីរីករាយបុណ្យនឹមមនោមិត្តភាពបុណ្យនឹមមនោអំណាចអំណាចគឺអំណាចតំណាងតំណងអំណាចនៃការធ្វើការរួមគ្នាហើយញាតិញោមគាត់ប្រឹងធ្វើរឿងនឹងរហូតហើយតាមផ្ដោតអារម្មណ៍ទៅរឿងអញ្ចឹងផ្ដោតអារម្មណ៍ថាធ្វើស្អីទៅដែលមនុស្សបានសบายចិត្តនោះហើយជាចំណែកបុណ្យដែលគាត់សន្សំបានហើយដូចថ្ងៃនេះគាត់សบายចិត្តមានន័យថាជាចំណែកបុណ្យដែលគាត់ប្រឹងសន្សំបានដោយសារការប្រឹងសន្សំរបស់ពួកគាត់នោះហើយទើបអាត្មាក៏សบายចិត្តគាត់ក៏សบายចិត្តហើយការសន្សំនៅសេចក្ដីល្អរបស់ញាតិញោម
វាជាទីពឹងរបស់ព្រះសង្ឃសាសម័យគឺមើលបើពុទ្ធបរិស័ទបោះបង់ចូលនៅការសន្សំសេចក្តីល្អបោះបង់នៅសិលធម៌និងសេចក្តីថ្លៃថ្នូររបស់គាត់វត្តប្រហែលជាស្ងាត់ជ្រងំប៉ុន្តែដោយសារពុទ្ធបរិស័ទមិនបោះបង់នៅកតបកិច្ចជាជាតិសាសមួយជាពុទ្ធសាសនិកនិងជាអ្នកថេរសាពុពីនៃវប្បធម៌របស់ខ្លួនគាត់ប្រឹងសន្សំគាត់ប្រឹងធ្វើទើបគាត់ចេះតាមមុខក្បែរអាត្មាបើសិនតាមទង្វើតាមអិរិយាបថដែលអាត្មាមិនសូវរស់រាយតិពងើយពងើយណាមិនគួរមានគេមុខក្បែរច្រើនទេក៏ប៉ុន្តែដោយសារការប្រឹងសន្សំបុណ្យសន្សំបុណ្យទីនេះអាត្មាសន្តោដល់រួមគ្នាធ្វើអំពើល្អហៅថាបុណ្យជាតិសាសនាក៏ដោយអយតែពលរដ្ឋនោះឈរនៅខាងអំពើល្អប្រព្រឹត្តល្អធ្វើល្អប្រព្រឹត្តល្អនឹងឈរនៅខាងទង្វើល្អជាតិសាសន៍នោះនឹងបានសុខបើជាតិសាសន៍ណាប្រងើយកន្តើយស្អប់នៅអំពើល្អស្អប់ធឿហើយប្រងើយកន្តើយនឹងអំពើអយុត្តិធឿមិនចូលចិត្តលះបង់បំរើសហគមន៍ជាតិសាសន៍នោះច្រើនតែប្រាសនេរះច្រើនតែដើសុំទឹកដីគេរស់ហើយបាត់ទឹកដីទេខ្ញុំសង្កេតមើលទៅជាតិសាសន៍នៅជាតិយើងមានលាវជាដើមគុំទិនរឹបដល់អង្គរចម្ប៉ាដែលវាបាត់ដល់សូន្យទៅហើយមានប្រទេសលាវជាដើមប៉ុន្តែខ្ញុំសង្កេតមើលជាតិសាសន៍ដែលគេយកចិត្តទុកដាក់លើទឹកដីគេមានថៃមានយួនគេថែរក្សាជាតិគេបានគង់មិនត្រឹមតែគង់ទេគេរំលោភយករបស់យើងទៀតណាអញ្ចឹងខ្ញុំសង្កេតទៅវត្តភ្នំសេរីជាចំណែកមួយដែលបង្ហាញភាពស្វាហាប់ហើយញាតិញោមមេត្តាគុំប្រកាន់នឹងបំណងដែលតាមចង់បានរបស់ល្អចង់បានភាពត្រឹមត្រូវនឹងតាមច្រើនតែស្រែកច្រើនតែចង់បានគុំអោយគិតថាមិនអីទេមិនអីទេណាតែលើបតាមជាមនុស្សចូលចិត្តគិតថារឿងនឹងកើតឡើងរឿងនឹងអីដោយសារតាមព្យាករទុកថារឿងវាកើតឡើងបើយើងធ្វើវាមិនត្រឹមត្រូវបានតាមចេះថារឿងស្អីតាមដែលទុកចិត្តគេទេតាគេថាមិនអីទេតាមគិតថាអីអានឹងជារបៀបគិតរបស់តាមហើយភាកច្រើនគឺដោយតាមព្យាករតាមដោយសារតាមគិតថារឿងដែលយើងគិតថាមិនអីវាអាចនឹងមកភាពចន្លោះប្រហោងនឹងឆ្លោះធ្លួយច្រើនបានករណីធ្វើបុណ្យសពលោកមនិតកែមលែងនៅពេលហ្នឹងតាមថាអញ្ញាធោគេអាចរស់រឿងយើងអញ្ញាធោគេអាចបិទសាំងអញ្ញាធោគេអាចនឹងបិទផ្លូវអញ្ចឹងតាមមើលពីលក្ខណៈអវិជ្ជមានរួចតាមមកគិតរួចចំណុចវិជ្ជមានធ្វើមិនបានដោះអញ្ចឹងតាមបង្ហាញអ្នកចូលរួមបុណ្យកែមលែងនៅពេលហ្នឹងថាបើគេបិទកន្លះសាំងយើងទិញសាំងដាក់ឡានជែកគ្នាព្រោះអត់ទាន់មានច្បាប់ហាមទិញសាំងដាក់ឡានទេស្រុកយើងអាចដឹកឡានបានទាំងភួយទាំងភួយដូច្នេះអត់បាច់បារម្ភចាំបិទរះសាំងប្រមាណក៏បិទទៅហើយបើអាញាធមោហេជាមួយយើងយើងត្រូវសម្រុកចូលទៅហេសពឲ្យបានច្រើនដើម្បីឲ្យបាត់ពុកពលីអស់យើងទុបទល់យកផ្លូវបានប្រើប្រាស់ដោយខ្លួនយើងឯងដោយសារតាមបានគឺអានឹងទឹកមុនដល់តែពេលហេសពព្រឹកមានណាស់ទៅអីឈ្នេះតាមហើយការងារគ្រប់គ្រងវត្តក៏ដូចគ្នាអញ្ចឹងដែរតាមច្រើនតែគិតទុកមុនបើធ្វើនេះខុសធ្វើនេះនឹងអាចមានបញ្ហាបើសិនជាមនុស្សគេយល់ដោយតាមយល់ភាកច្រើនយល់ដោយតាមយល់មិនដែលងាយឆ្លោះធ្លុយអីទេពូមិនងាយឆ្លោះធ្លុយទេហើយឧទាហរណ៍ព្រឹកមិញជាក់ស្ដែងតាមគិតថាបើតាមនៅបាំងស្គលឆាន់យូពិធីច្រូតស្រូវដល់បុកនឹងមិនរលូនល្អទេអញ្ចឹងតាមត្រូវតែឆាប់រត់ទៅរកមើលសម្ភារៈហើយដល់ទៅដល់បាត់ឈើជាគីលរេមបានជូតនៅប្រឡាក់សម្ាញអីចឹងទៅដល់តាមទៅដល់តាមធ្វើខ្លួនឯងផ្ទាល់ហ្មងណាភ្លុំត្បាល់ជូតត្បាល់ជូតរេសាថ្មីគ្រាន់តែយកអាកណាត់ napkin ទៅដល់ដាក់ជូតរេខ្វាក់នឹងគឺថាប្រឡាក់បាក់ដូ napkin ពីរដងបានរេស្អាតកុំភ្លេចថាអំបុកដែលដល់នឹងមនុស្សហូបហើយបើគេហូប
បើសិនជាមានបញ្ហាអ្នកណានេះទទួលខុសត្រូវយើងអ្នកនឹមគីធ្វើយើងអ្នកនឹមគីធ្វើណែដូច្នេះក្បាលក៏ត្រូវស្អាតឈើយគីលក៏ត្រូវស្អាតរេក៏ត្រូវស្អាតវាអត់អត់អាចភ្នែកណាមួយមិនស្អាតទេព្រោះពាក្យពិននឹងផ្លូវច្បាប់អ្នកដែលផ្គត់ផ្គង់អាហារឲ្យគីហូបសាធារណៈនៅរដ្ឋ Massachusetts និងរដ្ឋខ្លះនៅសហរដ្ឋអាមេរិកគីហាមបើមិនបានឆ្លងកាត់ការវឹកហាត់អំពី service ទេគីមិនអោយបំរើអាហារសាធារណៈទេដល់តែពេលញាតញោមយាយតាខ្លះក៏មានដឹងថានឹងច្បាប់ត្រូវឯណាគិតគិតថាមិនអីទេមិនអីទេមែននេះច្បាប់ត្រូវហ៎ច្បាប់ហ៎កុំរំលោភហ៎កាលណាយើងចង់បានទៅជាមនុស្សល្អយើងចង់បានទៅជាក្រុមល្អច្បាប់សំខាន់ណាចង់បានធ្វើជាពលរដ្ឋល្អជាមនុស្សល្អរំលោភច្បាប់ច្បាប់តូចក៏ដោយធំក៏ដោយយើងមិនមែនជាមនុស្សល្អទេតែលើយើងប្រឹងអនុវត្តច្បាប់ដូច្នេះអនាម័យគឺច្បាប់ចំណីអាហារកុំភ្លេចថាការបាញ់គ្រប់កំភ្លើងត្រូវមនុស្សងាប់យើងមើលឃើញគួរឲ្យខឹងសម្បាប៉ុន្តែការផ្គត់ផ្គង់អាហារហូបតាមមឹកគីឲ្យគីឈឺងាប់ប្រហែលនឹងអាវុធមកគ្រាប់ប្រហែលនឹងបាញ់គីងាប់អញ្ចឹងសូមកុំប្រមាថណាបើបុគ្គលណាម្នាក់លើកំភ្លើងបាញ់គីមកគ្រាប់ងាប់គីចាត់ទុកជាអក្រិតជនមើលឃើញឲ្យទទួលលឿនតិចប៉ុន្តែបើនរណាម្នាក់ធ្វើអាហារឲ្យគីហូបឲ្យមានគ្រោះថ្នាក់ដល់សុខភាពគីគីអត់សូវបានគិតថានឹងជាបាបកម្មទេប៉ុន្តែចំពោះអាត្មាអាត្មាគិតថានឹងជាបាបកម្មណាហើយអាត្មាតែងតែចម្រិនពោថារបស់ណាហ៊ូដលេរបស់ណាផុតសុពលភាពហូបមិនកើតកុំចេះឲ្យអ្នកផ្សេងបោះចោលចាក់ចោលកុំឲ្យគេហូបមកហូបចំណីអាហារណាដែលសល់មិនល្អមិនបានចាត់ទទួលទានបានត្រឹមត្រូវទេកុំចេះឲ្យអ្នកផ្សេងនេះជាទន្លាប់ជាចំហអាត្មាតាំងពីការកើតពុតភ្នំសេរីមកដល់ថ្ងៃនេះអត់មានដូរទេចំហនឹងនៅតដែលហេតុដូច្នោះហើយបានអាត្មាធ្វើអីគឺអាត្មាប្រយ័ត្នបើញាតញោមយល់បំណងរបស់អាត្មាមិនសូវតមឺតហើយក៏មិនសូវខឹងដែរពូព្រោះបំណងអាត្មាមិនមែនបំពេញរឿងទិលខ្លួនទេទី1សម្របត្រូវតាមច្បាប់ច្បាប់ចំណីអាហារនៅសហរដ្ឋអាមេរិកនេះសូម្បីតែលក់សាច់គោចង្កាក់តាមមឺតស្ទឹងគីប៉ុនអ៊ំទូកនៅលូវែលលក់អត់បានផងពូលក់អត់បានទេបើមិនបង្ហាញសញ្ញាបត្រឲ្យគីគេរយលក់ទេតើលបង្ហាញសញ្ញាបត្រពីក្រសួងសុខាភិបាលសហរដ្ឋអាមេរិកមកនេះបានគេឲ្យយើងលក់សូម្បីតែសាច់គោចង្កាក់គេឲ្យយើងលក់ផងព្រោះគេបារម្ភក្រែងយើងមិនបានសិក្សាពីគុណភាពអនាម័យប៉ះពាល់ដល់សុខភាពរបស់អ្នកទទួលទានណែមិនមែនយើងគិតថាមិនអីស្អីក៏មិនអីស្អីមិនអីមែនទេអត់ត្រូវទេញាតិញោមអញ្ចឹងការចូលរួមជូនញាតិញោមពីការសន្សំបុណ្យរបស់យើងមាន3ចំណុចដែលយើងត្រូវធ្វើទី1គឺយើងធ្វើទានឲ្យបានត្រឹមត្រូវទី2ទានដែលយើងធ្វើជារបស់ប្រណិតទី3ការចូលរួមធ្វើរបស់ប្រណិតនឹងយើងមានការគោរព3យ៉ាងនឹងយើងនឹងខ្លាយទៅជាមនុស្សល្អពលរដ្ឋល្អសហគមន៍ល្អវត្តល្អវត្តភ្នំសេរីអាត្មាសរសើរខ្លួនឯងថាល្អព្រោះមានអាត្មានៅក្នុងនោះដែរអាត្មាសរសើរថាល្អព្រោះបានចំណែកអាត្មាដែរមិនបាក់លាក់បាំងអីទេយើងធ្វើយើងត្រូវអំណរខ្លួនយើងយើងរីករាយនៅទង្វើដែលយើងធ្វើហើយកាលណាអាត្មាអនឹងទង្វើមានអំណរនឹងទង្វើដែលអាត្មាធ្វើញាតិញោមដែលចូលរួមធ្វើជាមួយអាត្មាក៏គិតមានអំណរអញ្ចឹងដែរគិតអអញ្ចឹងដែរដល់តែពេលញោមអញោមរីករាយញោមសប្បាយចិត្តមានន័យថាបានបុណ្យស្មើគ្នាព្រោះបុណ្យព្រះមោថាល្អញាតិញោមដែលធ្លាប់ឮភាសាគេសរសេរសំទុះធ្លាប់ឮគេនិយាយថាបុណ្យប្រសងទីស្នាថាបុណ្យអាចារ្យថាបុណ្យហើយគេសរសេរថាបុណ្យផងពញាផងមានន័យថាម៉េចបុណ្យព្រះមោតាមយ៉ាងគាត់គឺល្អនៅពូដោយសារល្អនឹងហើយបានយើងរីករាយដោយសារល្អនឹងហើយបានយើងសប្បាយចិត្តដូច្នេះទោះញោមចង់ព្រះបុណ្យថាល្អក៏បាន
រីករាយក៏បានសប្បាយចិត្តក៏បាននិយមន័យថាអញ្ចឹងហើយប៉ុននឹងព្រះមូថាល្អគឺល្អក្នុងលោកទាំងពីរលោកយៈនិងលោកកុត្តរៈមានន័យថាលោកបច្ចុប្បន្ននេះគឺកន្លែងយើងកំពុងរស់លោកកុត្តរៈគឺលោកខាងមុខហើយអាចនិយាយមួយយ៉ាងទៀតថាល្អទាំងបច្ចុប្បន្ននិងអនាគតអាចនិយាយបានមួយយ៉ាងទៀតថាល្អសម្រាប់លោកនេះនិងបរលោកលោកខាងមុខណែនឹងពាក្យថាប៉ុនមានន័យអញ្ចឹងណាអញ្ចឹងកុំអោយញាតិញោមយល់ច្រឡំថាឮតែនិយាយថាប៉ុនប៉ុនធ្វើតែប៉ុនប៉ុនតែឃើញបានប៉ុនអីផងប៉ុនមើលមិនឃើញចុះអសុករឿងថ្ងៃនឹងមិនប៉ុនយើងរស់នៅទទួលបានការគោរពស្រឡាញ់រាប់អានពីអ្នកដទៃអានឹងមិនប៉ុនអានឹងបែប៉ុនអាសុខស្រួលសុបាយរីករាយនៅក្នុងសហគមន៍នៅក្នុងប្រទេសជាតិនឹងហើយគេហៅថាប៉ុនហ្នឹងពូនឹងហើយផលនៃប៉ុនផលនៃប៉ុនរបស់ជាតិទាំងមូលគឺពលរដ្ឋរស់បានសុខផលនៃប៉ុនរបស់បុគ្គលម្នាក់ម្នាក់គឺមានភាពសុខសាន្តក្នុងគ្រួសារនិងជីវិតទាំងលូននោះហៅថាប៉ុនផលនៃប៉ុនរបស់យើងហើយការសន្សំនៅសេចក្តីល្អដើម្បីបានសេចក្តីសុខរបស់យើងនឹងអ្នកដទៃជារឿងចាំបាច់នៅក្នុងជីវិតតាមបានផ្ដល់អូវាទៅដល់ញាតិញោមជនរួមជាតិថាមនុស្សយើងមិនអាចប្រឹងសន្សំតប៉ុនទេត្រូវសន្សំប្រាក់ផងហើយមនុស្សយើងក៏មិនអាចសន្សំតប្រាក់បើគ្មានប៉ុនអញ្ចឹងរឿងទាំងពីរនឹងជាអំរែកដែលយើងត្រូវរែកពេលខ្លះបើយើងសន្សំតប្រាក់ភ្លេចប៉ុនស្រាប់តែមានរឿងអត់មានប៉ុនជួយយើងរងគ្រោះគេរួចខ្លួនឧទាហរណ៍ដោយគ្រោះទឹកជំនន់នៅភូមិជាមួយគេទឹកជន់មកគូកបីគេមិនលងទឹកងើបអាគូកបីឯងលងទឹកងើបធ្វើស្រែភ្លឺជៀបគ្នានឹងគេទឹកលិចគេដប់យប់ដូចគ្នាប៉ុនស្រោគេអត់លួយស្រោឯងលលួយវាខាតអស់គេមិនលលួយអស់គេលលួយខ្លះដែរតែគេនៅអាចច្រូតបានដោះទិលរួចមកពេលមកពេលដោយសារប៉ុនគេផ្សេងគ្នាណាទឹកចំនួនខ្យល់ផ្ជុះនៅក្នុងភូមិមួយជាមួយគ្នាផ្ទះជាប់របងគ្នាផ្ទះឯងខ្យល់ផ្ជុះកាច់បាក់ដំបូលធ្លាក់ដល់ដីរសាត់ដល់តែជ្រុះនៅលើដីគេតែអាផ្ទះនៅជាប់របងនឹងយើងគេមិនបាក់ផងខ្យល់ព្យុះអត់កាច់ផងខ្យល់កាច់ពំវៀងប៉ុនគេផ្សេងពីយើងដូច្នេះកុំស្រមៃថាប្រឹងចំណាយពេលសន្សំតែប្រាក់នឹងមានសុភមង្គលសេចក្តីសុខមិនទាន់ត្រូវ 100% ទេត្រូវត្រង់ថាយើងបានចាត់ចែងមានទ្រព្យសម្បត្តិរស់បាននឹងគេប៉ុន្តែយើងគ្មានសេចក្តីល្អនឹងគេយើងមិនល្អត្រឹមមានប្រាក់ទេណាញោមយើងមិនមានល្អត្រឹមមានប្រាក់ដាក់ហូបប៉ោនិងមានទ្រព្យសម្បត្តិបង្ហាញអ្នកដទៃទេសេចក្តីល្អរបស់យើងពិតប្រាកដមានទាំងប្រាក់និងសេចក្តីថ្លៃថ្នូរក្នុងសង្គមនិងជាមនុស្សល្អដែលចេះយកអាសាគេចេះមើលឃើញសេចក្តីទុក្ខរបស់អ្នកដទៃថាជាទុក្ខរបស់យើងដែលយើងមានចំណែកជាមនុស្សចូលរួមទទួលក៏ត្រូវនឹងគេម្នាក់ដែរនោះហើយជាកិរិយាសន្សំបុណ្យរបស់ញាតិញោមដូចជាករណីញាតិញោមមកជួយវត្តភ្នំសេរីដោយសារឃើញថាតាមាលំបាកឃើញថាវត្តដែលចូលរួមជួយកិច្ចការប្រទេសជាតិនេះវាជាវត្តលំបាកណាស់បានញាតិញោមមើលមកឃើញថាតាមាលំបាកញោមចង់សម្រាលការលំបាករបស់តាមាឲ្យតាមាបានស្រួលដល់តែពេលញោមអ្នកមកជួយសម្រួលឲ្យតាមាបានស្រួលញោមសប្បាយចិត្តដល់ញោមសប្បាយចិត្តអាតាមាក៏សប្បាយចិត្តស្មើនឹងញោមនិងអាតាមារួមគ្នាសាងបុណ្យជាមួយគ្នាអញ្ចឹងញោមក៏បានកើតបុណ្យអាតាមាក៏បានកើតបុណ្យអញ្ចឹងយើងទាំងពីរជាអ្នកបំពេញបុណ្យទៀងប្រសងនឹងគ្រឹះជាអ្នកបំពេញបុណ្យប៉ុន្តែបើគ្មានគ្រឹះមកចូលរួមបំពេញសេចក្តីល្អទេប្រសងក៏មិនបានអុយបុណ្យទៅអ្នកណាប្រសងក៏មិនបានជាចំណែកទៅជាបុណ្យរបស់អ្នកដទៃដែរអញ្ចឹងហើយបានការចូលរួមបំពេញបុណ្យរបស់ញាតិញោមទាំងអស់គ្នាវាជំរុញឲ្យប្រសងបានឱកាសចែករំលែកបុណ្យផ្ដល់មេត្តាដល់បរិស័ទអញ្ចឹងរឿងដែលយើងបានធ្វើថ្ងៃនេះគឺបានជួបជ័យទាំងរូបភាពជាមនុស្សនិងជាការឧបត្ថម្ភទំនុកបំរុងបច្ច័យដែលញាតិញោមបានចូលរួម
ប្រគីនទាំងអស់ទាំងម្ចាស់វីនរបស់យុវជនទាំងបច្ច័យដែលញាតញោមបាំងស្គូលទាំងបច្ច័យដែលចូលនៅតុបុណ្យគឺបានបច្ច័យប្រមាណជា14,478 ដុល្លារដែលគណៈកម្មការបានរៀបចំសពគ្រប់ប៉ុន្តែពីល្ងាចមានញាតញោមមកពីរដ្ឋវើម៉ន់ហើយនឹងញាតញោមមកពីកន្លែងផ្សេងប្រគីនបន្ថែមបានមកដុំជា200ដុល្លារទេចំណិនពូមិនបានរៀបទេទុកសិនចាំស្អីរៀបដាក់ធនាគារតែម្ដងចំណិនពូហ្នឹងហើយអញ្ចឹងរូបភាពការចូលរួមគឺច្រើនច្រើនមែនទែនរូបភាពមួយទៀតគឺបច្ច័យញាតញោមបានបូជាប៉ុណ្ណឹងហើយការបូជាបច្ច័យបាន10,000ដុល្លារនេះប្រហែលជាបានថ្លៃភ្លើង3ខែពូបានខែ12ខែ1ខែ2ពូប៉ុន្តែបើតិចខ្លាំងបានតែ2ខែទេពូមួយខែមិនដល់បងពូ10,000ហ្នឹងបានតែមួយខែជាងនេះភ្លើងខែតិច2ខែហ្នឹងគឺមួយខែ6,000ត្រឹមបងពូអានេះសង្ឃឹមថាយើងជុំបែនចប់ហ្នឹងទៅវាគ្រប់លមងធ្វើបនកឋិនធ្វើអីទីទៅមករួចថ្លៃភ្លើងអត់មានបានទៅសាងអីទេពូបច្ច័យជុំបែននឹងធ្វើបនកឋិនហ្នឹងគឺក្រងចាំតាមបងទឹកបងភ្លើងនេះទឹកមិនច្រើនទេ2-3ខែដោយអស់តា50-60ដុល្លារទេទឹកពូទឹកមិនថ្លៃទេនៅក្រងតាមនេះទឹកថោកប៉ុន្តែថ្លៃជាងគេប្រភេនដែលស្ដៀងនឹងគេដែរណាពូប្រភេនហ្នឹងគឺចាក់ម្ដង2,700ដុល្លារក្នុងមួយខែចាក់2ដងខ្ញុំគិតមើលទៅ2,700ចាក់ម្ដងមួយខែចាក់2ដង3,000ជាងភ្លើង1,600ទៅ1,700ខែតិចជាងបូកភ្លើងហើយនឹងប្រភេនគឺអស់ធ្ងន់មែនទែនប៉ុន្តែបើតិចខ្លាំងមួយអាទិត្យគេមកចាក់ម្ដងពួកគេនេះដឹកព្រេងហ្នឹងដឹកប្រភេនចាក់ហ្នឹងគេដឹងពីវេលារបស់គេថ្ងៃណាតិចខ្លាំងថ្ងៃណាតិចខ្លាំងគេមានគេវឹសដឹងរបស់គេគេអាចមកចាក់ហើយបើសិនជាយើងទៅពិនិត្យមើលប្រភេនយើងស្បៃពីធុងហៅគេមកមុនថ្ងៃចំណិនពូហ្នឹងអញ្ចឹងអាចំណាយថ្លៃកម្ដៅហើយនឹងភ្លើងហ្នឹងព្រួយបារម្ភណាស់ខែតិចតែដោយសារការមានសិទ្ធិរបស់ញាតិញោមក៏ធ្វើឲ្យអាត្មាមិនសូវជាព្រួយបារម្ភនឹងបច្ច័យបងថ្លៃទឹកថ្លៃភ្លើងថ្លៃកម្ដៅទេញាតិញោមបានចូលរួមបុណ្យកាន់បិណ្ឌថ្ងៃនេះគឺច្រើនអាត្មាក៏រីករាយញោមក៏រីករាយសប្បាយទាំងអស់គ្នាហើយអធិស្ឋានម្ដងទៀតបើសិនជាមានរឿងស្អីដែលវាខុសឆ្គងមិនជាប្រយោជន៍ដែលមនុស្សមនុស្សសេចក្តីរីករាយនៅក្នុងចិត្តយើងទម្លាក់ចូលអ្នកបន្តិចអ្នកបន្តិចទៅអាត្មាក៏ព្យាយាមទម្លាក់ចូលខ្លះទៅញោមក៏ព្យាយាមទម្លាក់ចូលខ្លះទៅយើងនឹងបានមកវិញគឺរឿងរីករាយទាំងអស់គ្នាពូមួយលើក៏សូមចម្រើនពរជូនញោមញាតទាំងអស់គ្នាបន្ថែមផងដែរអំពីករណីនៃបុណ្យជុំបិណ្ឌយើងបានគិតយើងនឹងត្រង់ថាអាត្មាបានប្រគ្រោះនឹងគណៈកម្មការថាមិនបានធ្វើបុណ្យជុំបិណ្ឌទៀតទេពីព្រោះត្រូវរៀបចំវិញ្ញសមធ្វើនំទៅធ្វើបាតកម្មនៅវ៉ាស៊ីនតោនឌីស៊ីញោមញាតដែលត្រីមទៅបាតកម្មនៅវ៉ាស៊ីនតោនឌីស៊ីចាំយូនសមពីអាត្មាឥឡូវអាត្មាវិញ្ញសមយកទៅជូនណាវត្តភ្នំសេរីនឹងវិញ្ញសមយកទៅជូនដោយសារញោមវិញ្ញសមនឹងមកវិញ្ញសមពីថ្ងៃទី7រហូតដល់ថ្ងៃ11ចឹងយើងមានពេល4ថ្ងៃវិញ្ញសមញាតញោមជនរួមជាតិពុទ្ធបរិស័ទដែលត្រីមខ្លួនទៅបាតកម្មនៅអេទីកអេទីក្រុងវ៉ាស៊ីនតោនឌីស៊ីញោមណាមានពេលមកជួយស្ងោនសមវិញ្ញសមនៅវត្តចាប់ពីថ្ងៃទី7ទៅបងអាត្មាវិញ្ញសមណាទង្វើរបស់អាត្មាគឺអាត្មាចូលចិត្តធ្វើអញ្ចឹងអញ្ចឹងអាត្មានៅមនុស្សសាងឋានសួគ៌ក្នុងលោកនេះអាត្មាមិនចង់បបួលមនុស្សស្រមៃធ្វើបុណ្យចង់ទៅឋានសួគ៌ឋានដែលអាត្មាមើលឃើញមិនមែនមានន័យថាអាត្មាបួសក្នុងពុទ្ធសាសនា
មិនយល់ធ្វើអាមិនយល់បាបបុណ្យមែនទេប៉ុន្តែអាត្មាយល់ថាបាបនឹងបុណ្យនៅក្នុងលោកនេះអាត្មាមើលឃើញបច្ចុប្បន្ននេះមនុស្សរស់ក្នុងការកិនរៀមកំហែងរស់ដោយអត់សេរីភាពអត់សេដ្ឋកិច្ចខ្វះព្រឹកខ្វះល្ងាចព្រួយបារម្ភគ្រប់នីតិអានឹងហើយបាបក្នុងលោកអានឹងហើយនរកក្នុងលោកមើលឃើញតើនរកនឹងមើលឃើញតើហេតុដូច្នោះបានអាត្មាបានគឺថាំងបានធ្វើបុណ្យជុំបិណ្ឌទីទេព្រោះអាត្មាចង់ទុកពេលវិកម្សំធ្វើមហូបយកទៅជួយអ្នកតបតកម្មការពារទឹកដីដល់តែញាតញោមខ្លះក៏ថាំងដឹកគុណហើយមិនទាន់មានពេលវេលាមកបុណ្យថ្ងៃនេះផងហើយស្រាប់តែដឹកគុណជុំបិណ្ឌចប់បាត់សូមដឹកគុណលើកបុណ្យជុំបិណ្ឌទៅសប្តាហ៍ក្រោយមួយទេទៅទៅថ្ងៃទី5ទី6ខែតុលាទៅដឹកគុណនៅមានពេលវិកម្សំដែរដើម្បីទៅធ្វើបតកម្មនឹងព្រោះទឹកវិកម្សំថ្ងៃទី7តើថ្ងៃទី7ទី8បានវិកម្សំដូច្នេះបើដឹកគុណមិនធ្វើបុណ្យជុំបិណ្ឌថ្ងៃអាទិត្យចុងក្រោយនឹងទេថ្ងៃដើមខែតុលានឹងទេញោមខ្លះមិនបានមកបុណ្យជុំបិណ្ឌទេក៏ញាតញោមគណៈកម្មការផងញាតញោមផ្សេងទៀតស្នើថាសូមអោយលើកបុណ្យជុំបិណ្ឌអាត្មាក៏យល់ព្រមថាអញ្ចឹងយើងធ្វើបុណ្យជូនដំណើរដូនតាជុំបិណ្ឌយើងបានថាធ្វើដាក់បាតថ្ងៃនេះហើយរៀបបាតលឹងមនុស្សរាប់រយនេះហើយអញ្ចឹងយើងមកជូនដំណើរដូនតាចុងសប្តាហ៍ណាអាត្មានឹងដាក់កម្មវិធីជូនញាតញោមផ្សាយជូនញាតញោមបុណ្យបញ្ចប់ជុំបិណ្ឌជូនដំណើរដូនតាត្រឡប់ទៅវិញហ្នឹងគឺយើងធ្វើបន្ថែមទៀតដើម្បីផ្ដល់ឱកាសដល់ញាតិញោមដែលមិនបានអញ្ជើញមកចូលរួមបុណ្យកាន់បិណ្ឌជុំបិណ្ឌនៅថ្ងៃនេះគឺយើងលើកពីលប្រគល់ផ្ដល់ឱកាសឲ្យញាតិញោមមកចូលរួមបន្ថែមសប្តាហ៍ថ្ងៃទី5ទី6ខែតុលាពូហ្នឹងហើយខែតុលាគឺខែអូក្តូបឺណាពូហើយថ្ងៃទី12អាត្មាចេញទៅធ្វើបាតកម្មថ្ងៃ12ផែជាយប់មុង2ដល់10អីចេញទៅដឹកអំសមមកឡានធំទៅពូជូនឡានគេដឹកអំសមទៅមិនស្រួលអាចឡាន2ក៏មិនដឹងពូដឹកអំសមទៅផងអញ្ចឹងញាតញោមដែលឃ្លានអំសមជ្រូកវិកឆ្ងាញ់ណាអាត្មាធានាព្រោះមកវិកនៅវត្តភ្នំសេរីអាត្មាភ្លក់ថាឆ្ងាញ់ឆ្ងាញ់ហើយរបស់អុយតាអាត្មាថាឆ្ងាញ់វាមិនព្រោះអាត្មាអ្នកមនុស្សអ្នកចូលចិត្តឆ្ងាញ់នោះពូអាត្មានេះលោកសង្ឃឆាន់ដែលមហូបវាមកពីគ្រប់ផ្ទះនោះដូចជាថ្ងៃនេះជាដើមមហូបនឹងមកពីគ្រូសាណាខ្លះអញ្ចឹងយើងភ្លក់មើលតើអាណាឆ្ងាញ់ហើយយើងយកមកឆាន់ហ្នឹងមានន័យថាអាត្មាអ្នកដឹងរសជាតិពូមិនដឹងរសជាតិហ្មងបើសន្លំដឹងប្រមាណ100ឆ្នាំផងយើងយកមកយើងដឹងអាណាឆ្ងាញ់បានមានន័យថាអ្នកដែលស្គាល់រសជាតិគឺអាត្មាបើអាត្មាស្គាល់រសជាតិថាឆ្ងាញ់ហើយអំសំនឹងឆ្ងាញ់ហើយពូហើយអំសំនឹងញោមអ្នកវិញអំសំនឹងមិនមែននៅរត់នេះទេមកពិធីសាសន៍អរគុណញោមមកពិធីសាសមានញោមមួយជាដើមមកជួយបនវត្តទៅអញ្ជើញត្រឡប់ទៅវិញថ្ងៃនេះហើយនៅសល់ញោមមកពីកាលីគាត់ត្រឡប់ទៅវិញថ្ងៃទី3ញោមមកពីកាលីត្រឡប់ទៅវិញថ្ងៃទី3ញោមស្រីអ្នកវិញសំមកពិធីសាសមកដល់ថ្ងៃទី8ព្រឹកតាមើលគាត់ចេញមកថ្ងៃ7ថ្ងៃ7មកដល់ព្រឹកថ្ងៃ8អញ្ចឹងត្មាទិញស្លឹកចេកត្មាទិញរបស់របរអីទុកស្រេចដើម្បីខ្ចប់សំធានាថាមកឆ្ងាញ់យកទៅចែកជូននៅកន្លែងធ្វើបាតកម្មនៅវ៉ាស៊ីនតោន DC ញាតញោមណាចង់ទៅបាតកម្មនៅ DC ចង់បានសំហូបទៅថ្ងៃ12ថ្ងៃសៅរ៍ដឹងថាបានសំហូបហ្មងហ្នឹងហើយបើញោមណាអត់បានសំមកជួបអាត្មាអូចាំអាត្មាអុយលួយទិញនំប៉័ងហ្នឹងហើយព្រោះអាត្មាសន្យាអុយសំគីស្រាប់តែទៅដល់អស់សំហើយមិនទទួលខុសត្រូវមកក៏ទេអញ្ចឹងញោមណាមិនបានហូបសំថ្ងៃដែលអាត្មាទៅទេណាថ្ងៃទី12ថ្ងៃសៅរ៍ហើយមុងដែលអាត្មាចែកអន្សមញោមទៅដល់បានបើអាត្មាចែកអន្សមរួចហើយ
គេចែកសំម៉ោង10ព្រឹកហើយខ្ញុំទៅដល់ម៉ោង2ដល់10ឬក៏ម៉ោង1រសៀលវាអស់ហើយជិះទូទៅគេលាងចានហើយតែលាងចានហើយតើគេដាំថ្មីបាយហ្នឹងហូបអញ្ចឹងទៅជាមួយគ្នាអាត្មាទៅដល់ពេលជាម្ដុំម៉ោង10ព្រឹកអាត្មាទៅដល់វ៉ាស៊ីនតោនឌីស៊ីហើយសំចែកម៉ោង1ដល់10ចែកម្នាក់មួយអ្នកមួយជំនួសបាយស្រួលផងបកខ្វាក់មួយដាក់ទឹកមួយដបសំមួយទៅឆ្អែតបាត់ពូខ្លាំងជាងនំប៉័ងតិចសំជ្រូកផងមានស្នូលសណ្ដែករៀងឆ្ងាញ់តិចផងដាក់ទៅរសជាតិតែមកបានប្រួយបរំដែរអ្នកណាដែលពោះមិនសូវបានខ្ញុំវិញសំមកមើលអាត្មាហើយខ្ញុំទៀវមីហ៎ពូយើងវិញសំវិញសំទៅ DC ខ្ញុំមកដល់វិញសំពូបើដាំបាយពិបាកណាស់ដើបាយពី Massachusetts ទៅដល់ DC វាខូចបាយខូចគុណភាពដល់ខូចគុណភាពខូចចង់ធ្វើវត្តណាពូយើងធ្វើឆ្ងាញ់ជាងអីសិនសំទៅដល់នោះវាចង់ប្អូនអត់នេះបាយទៅដល់នោះវាចង់ប្អូនវាខូចគុណភាពហូបចង់ប្អូនខូចគុណភាពដូច្នេះអាត្មាអង្គុយគិតថាជំរឹះដែលល្អជាងគេគឺវិញសំវិញសំមកស្អាតតែមកហើយស្រង់សំហើយស្រួលបូលចេញទៅបណ្ដោយស្ងោអាពេលល្ងាចហ្នឹងមកដាក់ឆ្នាំងធំ2 3ទៅស្ងោនសំស្រង់ហើយហើយដាក់ចូលធុងវឹបនៅក្តៅអ៊ុនអ៊ុនហ្មងពី Massachusetts ទៅដល់វ៉ាស៊ីនតោន DC យើងដាក់ធុងធំ2ស្មើស្មើចង្កេះកូនក្មេងស្មើភ្លូតាមធុងយើងធំធំដែរស្រង់សំហើយដាក់គ្របធុងព្រឹបទៅយកទៅចែកនៅ DC នៅក្តៅអ៊ុនអ៊ុនល្មមបើមានបើឡាននឹងទលាយតាមដាក់ទឹកអុយទីប៉ុន្តែមិនសង្ឃឹមថាទលាយទេព្រោះតាមជួលឡាន15កៅអីតាមជួលឡាន15កៅអីញោមណាចង់ចុះឈ្មោះទៅតាមតាមត្រូវប្រាប់តាមឲ្យព្រោះប៉ុន្តែឡូវនេះមានអ្នកចុះឈ្មោះ5នាក់ហើយមិនសល់តែ10នាក់នេះទេញោមណាដែលមិនចុះឈ្មោះជិះឡានទៅខ្លួនឯងណាពូតាមពូបើមិនបានឈ្មោះពីដើមដៃទេមិនអាចជួលឡានចូលទេគឺត្រូវតែមានឈ្មោះញាតញោមមកហើយចឹងឥឡូវមាន5នាក់ហើយឡាន15កៅអីនឹងសំមកធ្ងន់ពូបើសិនជាជឹងអ៊ីត15កៅអីហ្នឹងដាក់សំបានតាមជួលកូនឡានទូចមួយដើម្បីចល័តសំពូឡានធំពិបាកយល់តាមជួលឡានទូចមួយដឹកសំទៅដាក់នៅក្បែរកន្លែងបាតកម្មហ្នឹងឲ្យគណៈកម្មការជួយចែកជូនទៅញាតញោមក៏បានសំទៅហូបតាមគិតថាជាអំពើបុណ្យតាមថាការដឹកសំទៅចែកអ្នកការពារជាតិហ្នឹងជាការធ្វើបុណ្យជាមួយជាតិមួយដល់ទូលាយហើយការធ្វើបុណ្យប្រភេទនឹងមិនមែនសុខខ្លួនឯងទេគឺសុខជាតិហើយអ្នកណាដែលមកយាតអន់ធ្វើបុណ្យដើម្បីទៅឋានសួគ៌អ្នកឯងពួកនោះអាត្មានិយមណាស់អាត្មាមិនគិតធ្វើបុណ្យយ៉ាងទេអាត្មាចង់ធ្វើបុណ្យឲ្យជាតិសុខហើយក៏អាត្មាមិនដែលខ្លាចអ្នកណាគេនិយាយថាសង់នយោបាយធ្វើមិនទីទេតែនយោបាយអឺបើនយោបាយវាអត់បាយលុបបានបាយណាឆាន់ដូចជាធ្វើបុណ្យជុំបិណ្ឌកាន់បិណ្ឌជុំបិណ្ឌឆ្នាំនេះវត្តខ្លះអត់វិញដល់ទៅ5វិញនោះក្នុង15ថ្ងៃមានវិញទៅ10ថ្ងៃហើយវិញសាសតាអត់ទៀតនោះហើយមកពីមិនខ្វល់នយោបាយនោះលោកអត់បាយឆាន់ណាមិនខ្វល់នយោបាយនឹងអត់បាយឆាន់ព្រោះនយោបាយជាសេដ្ឋកិច្ចនយោបាយជាសន្តិសុខបើនយោបាយជាសេដ្ឋកិច្ចនិងសន្តិសុខនយោបាយនឹងវាអន់យើងមិនទទួលខុសត្រូវស្មើនឹងយើងអត់សន្តិសុខស្មើនឹងយើងអត់សេដ្ឋកិច្ចបើអត់សន្តិសុខអត់សេដ្ឋកិច្ចស្មើនឹងអត់បាយនឹងគឺច្បាស់មកធ្វើបច្ចុប្បន្នណាធ្វើនេះគឺធ្វើត្រឹមត្រូវធ្វើដែលយើងអាចអនុវត្តបានកុំទៅខ្វល់រឿងធ្វើដែលយើងសាងរឹបអាសង្ខ័យនៃជីវិតបានហ្នឹងយើងកុំទៅខ្វល់ច្រើនពេកមិនមែនមានន័យថាមិនអោយញោមសាងបារមីដើម្បីរួចផុតចាកទុកអនាគតជាតិទេពុទ្ធម៉ាសែនផែនដីបានខ្លាយជាពុទ្ធប៉ុនក្នុងមួយជាតិដែលលូកកើតហ្នឹងទោះជាសត្វក៏ដោយក៏សត្វដែលមានមេត្តាសត្វដែលជួយសង្គ្រោះគេហ្នឹងហេតុដូច្នោះយើងកើតជាមនុស្សបំពេញបុណ្យបានតន្តិញទូចកុំលូបលួនទៅនិព្វានឋានសួគ៌អីតែឯងជែករំលែកពីលវេលាធម្មពលកម្លាំងធនធានដែលយើងមានដើម្បីសេចក្តីសុខរួមគ្នាជាមួយអ្នកដទៃទៅពូហ្នឹងហើយអញ្ចឹងខ្ញុំកណាអាត្មាគឺថាជ
ចូលរួមផ្ដល់ទេសនាយុបល់ថ្លែងអំណរគុណរបស់ញាតិញោមដែលមានការសំសំបុណ្យជាប្រចាំជួយទំនុកបម្រុងវត្តភ្នំសរិសូមចម្រើនពរអរគុណញាតិញោមជូនបន់ប៉ុណ្ណេះទាំងអស់គ្នាសូមអនុមោទនាបុណ្យបានសុខទាំងអស់គ្នាហើយបន្តដំណើរលើផ្លូវមួយដែលត្រូវគឺជួយជាតិយើងបន្តលើផ្លូវមួយដែលត្រឹមត្រូវគឺជួយរក្សាវប្បធម៌និងតម្លៃរបស់ជាតិហើយការបំពេញបុណ្យនំទៀតសតត្រូវមើលថាបុគ្គលណាដែលចេះខ្វាយខ្វល់នឹងសេចក្តីសុខទុក្ខរួមគ្នារបស់ជាតិមិនមែនអត់មិយត្តបញ្ចូលគីតទៅឋានសួគ៌បោះឋានមនុស្សចូលទេតាមាមិនចូលចិត្តរឿងអ្នកណាបោះរបស់ដែលនៅមុខចូលដើរកន្លងឲ្យទៅរួរបស់ល្អដែលមើលមិនឃើញតាមាមិនចូលចិត្តទេបងហើយដូច្នោះបានញាតិញោមវត្តភ្នំសរិយើងល្អណាស់ដែលគាត់មានចិត្តទាំងពីរចិត្តទី1គឺសាងបុណ្យដើម្បីរួចផុតចាកទុក្ខអនាគតជាតិចិត្តទី2គឺថាសាងបុណ្យបច្ចុប្បន្នដើម្បីជាតិរស់និងមនុស្សរស់អាហ្នឹងហើយដែលត្រូវនឹងមនុស្សចេតនារបស់អាត្មាចិនដនពុអញ្ចឹងការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណ្ដាលអាត្មាភាពសម្រាប់យប់នេះសូមអនុញ្ញាតបិទបញ្ចប់នេះសូមនមស្ការលៀននឹងចិនដនពុលាពុរាត្រីសួស្តីពីធម្មសភាវត្តភ្នំសរិពុ